អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបបើក skin ចេញថ្មីនៅក្នុង event Naruto ឲ្យចំណាយអស់តិចអស់ត្រឹមតែ1000ពេជ្រជាងគឺយើងទទួលបាន skin Naruto មួយតោះកុំឲ្យខាត់ពេលយូរទៅមើលពីរបៀបចាប់ទាំងអស់គ្នាហើយនេះជាតារាងដែលយើងត្រូវចាប់អ្នកគ្នាមើលបានពេលដែលបើនឹងចេញមកភ្លាមគឺយើងត្រូវចំណាយមួយថ្ងៃ25ពេជ្រចំនួន7ថ្ងៃជាប់គ្នាហើយលើកទី8ត្រូវជាថ្ងៃទី3ខែ4ថ្ងៃដែលគេ free ticket លើកទី1អ្នកគ្នាត្រូវ recharge diamond ចំនួន250 diamond recharge ហើយគឺយើងត្រូវចាប់វាចំនួន6ដងគឺយើងចំណាយអស់275ពេជ្រដើម្បីទទួលបាន full ticket និយាយទៅគឺយើងចាប់មួយថ្ងៃ25ពេជ្ររាល់ថ្ងៃមកនេះយើងចាប់ដល់ចប់ event ណាហើយនៅថ្ងៃទី10ខែ4គេ free ticket លើកទី2គឺយើងត្រូវ recharge 250 diamond យើងចាប់វា6ដងទៀតទៅអ្នកគ្នាគឺចំណាយអស់275 diamond ដើម្បីទទួលបាន full ticket ឥឡូវអស់ ticket ហើយដល់វគ្គយើងចំណាយពេជ្រសុទ្ធទៅយើងចាប់មួយថ្ងៃ25ពេជ្ររាល់ថ្ងៃទេអ្នកគ្នាចាប់រហូតដល់ event គេដកចេញទៅវិញទៅហើយបើសិនលើសខ្វះអ្នកគ្នាអាចថែមថយតាមនឹងបានហើយអ្នកគ្នាចាប់វារាល់ថ្ងៃទៅបើសិនជា account អ្នកគ្នាសំណាងយើងចាប់វាត្រឹម30ថ្ងៃជាងអីគ្រប់គ្រាន់សម្រាប់ដល់ skin ហើយហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នានេះជាវីដេអូទី1ខ្ញុំ voice over រៀងឆ្កឹងឆ្កឹងតិចហើយអ្នកគ្នា